subsub ទូសិគជុនជាទីគោរពនិងជាទីមេត្រីជាបន្តសូមគោរពអញ្ជើញតាមបានកាសាណាពលរដ្ឋមីនកាឡាពីសຖານីត្រួតទោះរាជនីភ្នំពេញប៉ុស្តិ៍លេខ3ចំណែកពលរដ្ឋមីនកាឡាជាដំបូងនេះខ្ញុំបាទសូមជម្រាបជូនអំពីព្រឹត្តិការកាឡាប្រណាំងកង់ដៃត្រង់នៅឧសានជាតិកេរីរំលក្ខណៈអន្តរជាតិលើកទី5ឆ្នាំ2009និងប្រ rup ធ្វើនៅថ្ងៃទី20ខែធ្នូឆ្នាំ2009ខាងមុខនេះ ព្រឹត្តិការណ៍កីឡាប្រណាំងកង់ដាយត្រង់លក្ខណៈអន្តរជាតិលើកទី5នៅឧត្តជិនជាតិក្រីរុំនឹងប្រព្រឹត្តឡើងនៅថ្ងៃទី20ខែធ្នូឆ្នាំ2009ព្រឹត្តិការណ៍កីឡានេះរៀបចំឡើងដោយក្រុមហ៊ុនកូមីនខ្មែរព្រមទាំងមានការចូលរួមឧបត្ថម្ភពីបណ្ដាក្រុមហ៊ុនមួយចំនួនក្នុងគោលបំណងលើកស្ទួយនិងជំរុញវិស័យកីឡាប្រណាំងកង់កម្ពុជាឲ្យមានសន្ទុះរីចម្រើនការប្រកួតឆ្នាំនេះមិនខុសពីឆ្នាំមុនមុនដែលលើកវិញ្ញាសាប្រកួតមាន3ប្រភេទធំធំគឺប្រភេទ A B និង C ទៅតាមកម្រិតបច្ចេកទេសរបស់កីឡាករ ប្រភេទ A គឺកីឡាករជំនាញចែកជា2ផ្នែកគឺផ្នែកអាយុក្រោម30ឆ្នាំនិងអាយុ30ឆ្នាំឡើងប្រណាំងក្នុងចម្ងាយផ្លូវ48គីឡូម៉ែត្រដោយឆ្លងកាត់ឧបសគ្ដោយឡើងទួលខ្ពស់ចោះចំណោតនិងឆ្លងកាត់ទឹកសម្រាប់ប្រភេទ B គឺកីឡាករដែលមានជំនាញคล้ายๆតែពុំតាន់មានបបពិសោធន៍ចែកជា3ផ្នែកគឺអាយុក្រោម18ឆ្នាំពី18ឆ្នាំដល់34ឆ្នាំនិងចាប់ពីអាយុ35ឆ្នាំកីឡាករទាំង3ក្រុមនេះធ្វើការប្រកួតក្នុងចម្ងាយ36គីឡូម៉ែត្រ ដរឡៃសម្រាប់ប្រភេទ C គឺកីឡាករដែលពុំមានជំនាញគឺកីឡាករមានវ័យចំណាស់ចាស់ជាង2ឆ្នាំគឺចាប់ពីអាយុក្រោម34ឆ្នាំនិង35ឆ្នាំឡើងក្រុមនេះធ្វើការប្រកួតតែក្នុងចម្ងាយ16គីឡូម៉ែត្រប៉ុណ្ណោះហើយផ្លូវដែលត្រូវប្រណាំងពុំមានឧបសគ្ដោយប្រភេទ A និង B នោះឡើយមន្ត្រីទទួលចាំការប្រកួតបានឲ្យដឹងទីថារហូតមកដល់ពេលនេះមានកីឡាករក្លាករករណីប្រមាណជា100នាក់ហើយដែលបានដាក់ពាក្យចូលរួមប្រកួតក្នុងនោះមានកីឡាករកម្ពុជាមកពីបណ្ដាក្លឹបនានា ក្រុមទៀងកីឡាករជាជនបរទេសដែលប្រកបការងារក្នុងប្រទេសកម្ពុជាប៉ុន្តែមានកីឡាករបរទេសចំនួន10នាក់ផ្សេងទៀតបានធ្វើដំណើរមកពីក្រៅប្រទេសមកដាក់ពាក្យចូលរួមក្នុងការប្រកួតនេះដែរ នេះជាព្រឹត្តិការណ៍ដ៏ធំមួយសម្រាប់កម្ពុជាព្រោះតាមរយៈព្រឹត្តិការណ៍នេះមិនត្រឹមតែនាំមកនៅសុខភាពមិត្តភាពសាមគ្គីភាពប៉ុណ្ណោះទេថែមទាំងបង្ហាញថាកម្ពុជាជាប្រទេសដែលសម្បូរទៅដោយតំណទិសចរពិសេសនៅតំបន់ឧចិនជីតគិរីរំដែលអាចតាទៀងភៀវទិសចរបរទេសមកកំសាន្តនៅទីនេះកាន់តែច្រើនឡើងខ្ញុំបាទសូមជម្រាបជូនអំពីព្រឹត្តិការណ៍ប្រណាំងកង់លើកទី5ឆ្នាំ2009នៅឧចិនជីតគិរីរំ ការប្រណាំងកង់ដាយត្រង់លើកទី5ឆ្នាំ2009នៅឧចានជីវិតក្រីរុំដែលរៀបចំឡើងដោយក្រុមហ៊ុនកូមិនខ្មែរត្រូវបានដំណើរការប្រកួតជាផ្លូវការនាព្រឹកថ្ងៃទី20ខែធ្នូឆ្នាំ2009នៅលើក្នុងភ្នំក្រីរុំស្ថិតក្នុងស្រុកភ្នំស្រួយខេត្តកំពង់ស្ពឺ លោកកាំងមូលីគណៈកម្មការរៀបចំការប្រកួតបាននឹងថាការប្រកួតនេះមានកីឡាករក្លាករណីចូលរួមចំនួន117នាក់មាន10សញ្ជាតិមានកីឡាករកម្ពុជា紐ហ្សេឡង់បារាំងអាមេរិកអូស្ត្រាលីថៃឥណ្ឌូនេស៊ីកាណាដាអ៊ុយក្រែននិងប៊ែលសិចដោយបែងចែកជា3ប្រភេទមានប្រភេទ A B និង C ទៅតាមជំនាញនិងកម្រិតអាយុរបស់កីឡាករសម្រាប់ប្រភេទ A គឺប្រកួតលឿនផ្លូវឆ្លងកាត់ឧបសគ្គ ដែលមានចម្ងាយផ្លូវ31គីឡូម៉ែត្រ5ឯប្រភេទ B ប្រកួតលឺស្ថានភាពផ្លូវដូចគ្នាតែក្នុងចម្ងាយ21គីឡូម៉ែត្រតែបំណោះចម្ពោះប្រភេទ C វិញគឺមានស្ថានភាពផ្លូវស្រួលជាង A និង B ក្នុងចម្ងាយផ្លូវ15គីឡូម៉ែត្រឯកឧត្តមអ៊ូសុនវ័នរដ្ឋលេខាធិការក្រសួងបរិស្ថានបានថ្លែងការកោតសរសើរដល់ក្រុមហ៊ុនកូមិនថ្មែព្រមទាំងបណ្ដាក្រុមហ៊ុននានាដែលបានសហការគ្នាបង្កើតកម្មវិធីប្រណាំងកង់នេះឡើង នេះជាលើកទី5ហើយដែលព្រឹត្តិការកីឡាប្រណាំងកង់ដៃត្រង់ត្រូវបានរៀបចំឡើងនៅឧសានជាតិក្រីរមដែលជេការជំរុញវិស័យកីឡាប្រណាំងកង់ឲ្យមានការរីកចម្រើនឯកឧត្តមបានចាត់ទុកថាការប្រណាំងកង់នៅទីនេះគឺជាព្រឹត្តិការដ៏សំខាន់មួយដែលបង្ហាញអ្នកចូលរួមពិសេសជន់បរទេសបានដឹងច្បាស់ថាកម្ពុជាជាប្រទេសដែលសម្បូរទៅដោយរមណីយដ្ឋានទេសចរប្រណិតប្រណិតដូច្នេះនៅក្រីរមនេះជាដើមតាមរយៈការប្រណាំងនេះជាលទ្ធផលលឺវិញ្ញាសាប្រកួតកីឡាជំនាញអាយុ30ឆ្នាំនិងក្រុមផ្នែកអាអង លេខ1កីឡាករស៊ិងមករាលេខ2កីឡាករអេងលីនលេខ3កីឡាករហុងចាន់មករាលេខ4កីឡាករអារីស្តូតអាត់ផ្លែសញ្ជាតិញូហ្សេឡង់និងលេខ5កីឡាករព្រំរស្មីលទ្ធផលផ្នែកអាដឺលេខ1កីឡាករអ៊ីវលេងកម្ពុជាលេខ2កីឡាករព្យែអ៊ីវកាត្រីសញ្ជាតិបារាំងលេខ3កីឡាករអានូតដេម៉ាទីនសញ្ជាតិបារាំងលេខ4កីឡាករឌីដ្រីវយេហូឡង់និងលេខ5កីឡាករម៉ៃឃើគីអែលសញ្ជាតិអាមេរិក សម្រាប់អត្ថបទជាបន្តទៀតនេះខ្ញុំបាទកសោមជម្រាបជូនអំពីលទ្ធផលប្រជាគតិទេសនៃការប្រកួតកីឡាប្រណាំងកង់ដៃត្រង់លើកទី5នៅឧស្សាហកម្មក្រីរុំឆ្នាំ2009ការប្រកួតកីឡាប្រណាំងកង់ដៃត្រង់លើកទី5នៅឧស្សាហកម្មក្រីរុំឆ្នាំ2009បានបញ្ចប់ដោយជោគជ័យកាលពីថ្ងៃទី20ខែធ្នូនៅឧស្សាហកម្មក្រីរុំដែលមានកីឡាករក្លាករករនីចូលរួមចំនួន10សង្ជេតសរុបចំនួន117នាក់ តាមរយៈការប្រកួតដ៏ស្វត់ស្វាញ់ជាលទ្ធផលលឺវិញ្ញាសាប្រកួតប្រភេទ B ក្នុងចម្ងាយផ្លូវ21គីឡូម៉ែត្រផ្នែក B អងលេខ1កីឡាករពងសុភ័ក្រសញ្ជាតិកម្ពុជាលេខ2កីឡាករខេងទីកម្ពុជានិងលេខ3កីឡាករមានកែវឧត្តមកម្ពុជាផ្នែក B ដើលេខ1បានទៅកីឡាករសុកចិត្រាកម្ពុជាលេខ2កីឡាករវិញជុនកម្ពុជានិងលេខ3បានទៅកម្ពុជាដែរគឺកីឡាករអេងសុភ័ក្រ ផ្នែកបេត្រាលេខ1កីឡាករជាពាវកម្ពុជាលេខ2កីឡាករចូវហូនីមេសសញ្ជាតិកាណាដានិងលេខ3បានទៅកីឡាករទេពពៅកម្ពុជាចម្ងាយលទ្ធផលប្រជាទេសលឿនប្រភេទសេវិញដែលប្រណាំងក្នុងចម្ងាយផ្លូវ15គីឡូម៉ែត្រផ្នែកសៃអងលេខ1បានទៅកីឡាករមាសពន្លកកម្ពុជាលេខ2កីឡាករពេជ្រហេងសំណាំងកម្ពុជានិងលេខ3កីឡាករកៅបូរ៉ាសញ្ជាតិកម្ពុជា អ្នកសីដឺលេខ1កីឡាករមុំវិសាលេខ2កីឡាករកឹមសាម៉ាឌីនិងលេខ3កីឡាករសេងវណ្ថាដែលសុតតែជាកីឡាករកម្ពុជា